យាយចំទៅអ្នកតែព្រលឹងឡើងបាយកងបាទអត់ឈប់កាហ្វេដូចទីតាំងទីបាទបើគេអ្នកក្រុមគាត់ក្រោកឡើងគាត់ប្រសើរខ្វេគាត់ទៅធ្វើការខាងទៅទៀវខាងអីតែខ្ញុំឃើញណាបាទបើត្រាប់អ្នកស្រែពួកខ្ញុំនេះមានបាយកកបាទមានបាយកកបាទតែសំខាន់រឿងថាទៅទិញកាហ្វេទិញអីសំខាន់រលួយអត់បានបាទមានជាការស្ដាយតម្កាពីសង្ឃទៅបាទហើយយកនៅពេញផ្សេងទៅទៀតបាទអ្នកនៅពេញគេក្រោកមួយឡើងគេពីកាហ្វេទៀតកាហ្វេញ៉ាំទៀតអីចឹងទៅបាទពីទៅទីញ៉ាំបាយធម្មតាបាទញ៉ាំអីយកទៅពីមួយជាមួយអាចទៅមួយជុំអត់ស្អីញ៉ាំទេពេលថ្ងៃចង់អ្នកទៅវិញមកទៅព្រឹកញ៉ាំទៅព្រឹកណាអាពេលព្រឹកគេញ៉ាំច្រើនបាទពេលដល់ព្រឹកខ្ញុំមកវិញនេះអត់គឺណាញ៉ាំបាយទៅតាមវិញញ៉ាំពីទៅសុខខ្មៅវិញទៀតញ៉ាំ3ដងទៅណាបាទហ្នឹងគេនោះគេញ៉ាំតែ2ដងទេថ្ងៃត្រង់គេអលីវីវល់បើស្រុកយើងនេះគឺទៅពេលព្រឹកម្ដងមុនចេញធ្វើការម៉ោង6ម៉ោង6បាយម្ដងថ្ងៃត្រង់ម៉ោង11បាយម្ដងទៀតល្ងាចម៉ោង5ម៉ោង6ម៉ោង7អីបាយម្ដងទៀត3ដង3ដងមកតែសម្រាប់នេះគ្រាន់នៅស្រុកស្រែណាតែបើសម្រាប់នេះអត់គ្រាន់ព្រឹកឡើងអត់ទាន់បាយទេដល់ថ្ងៃថាម៉ោង9នៃម៉ោង10អីវាគាត់បាយបានម្ដងបាទម្ដងហើយល្ងាចម្ដងទៀតឈប់ហើយអាហ្នឹងអ្នកអត់គ្រប់គ្រាន់ទេវាព្រឹកអត់បាយទេគឺម៉ោង9 10ដល់ម៉ោង9 10ត្រាប់បើថាអ្នកគ្រប់គ្រាន់នេះឈប់ពេលព្រឹកហូបហើយក៏ចេញធ្វើការហើយថ្ងៃត្រង់ដល់ម៉ោងសម្រាប់ធ្វើការក៏ហូបទៀតមានហ្នឹងក៏ហូបទៀតប្រភេទច្រើនតាមស្រុកស្រែនេះមានត្រកឡើងមានណាដែលស្គាល់កាហ្វេស្គាល់អីមានហាងកាហ្វេមានអីមកពីណានៅចិត្តទៀតមានហាងកាទៀវមកបណ្ណានៅព្រៃបណ្ណផ្សារផ្សារមានបាទនៅផ្សារគេមានបើតនោមើលទៅទោះបីតែមានហាងស្វេជប់ទេហាងទៀវជប់ទេក៏មានណាមានលុយហូបទេណាបើកាទៀវមួយចានមួយចានហ្នឹង5000មួយរៀលដុល្លារជាងហើយដុល្លារហើយបាទជាងដុល្លារហើយហើយមនុស្សរស់នៅក្នុងស្រុកស្រែហ្នឹងមួយថ្ងៃរស់បានតែ20000ទេ20000វាស្មើនឹង5ដុល្លារបាទ20000ស្មើនឹង5ដុល្លារហ្នឹងបាយផងសឡផងមិញចេញមិនបើហុកផងណាមួយកូនពុតពងនំកូនបើកូនឈឺទេពុតពងនំកូនផងអត់សល់ទេបាទរោមួយថ្ងៃបាន20000ដល់ការចំណាយវាអស់លើសអា20000ទៀតទៅបាទលើសចូលដូចក្នុងមួយថ្ងៃមួយគ្រួសារចូល10ដុល្លារទៅ5 10ដុល្លារប៉ុន្តែការចំណាយតាមស្គេលមើលទៅបើរៀបរាប់អស់ទៅណាបាទបាទតាំងកពីជេងមិលវហកទឹកត្រីទឹកស្អ៊ីវបាទនំកូនកូនច្រើនទៀតបាទកូនច្រើនទៀតចប់ហ្នឹងហើយវាបាត់សេដ្ឋកិច្ចវាធ្វើឲ្យបងប្អូនគាត់កាន់តែពិបាកហើយយើងនៅនេះជាពិសេសអ្នកស្រែយើងអ្នកចំការយើងនេះជាច្រើនអត់បានមានសុខបានជ្រើសជ្រះទៅដូចខ្វះការរោស៊ីបាទដូចខ្វះការទៅរោទៅបញ្ចែកតែលុយគាត់រកបានហ្នឹងណាចាំសតអ្នកល្ងងអត់ទៅមានចេះវាស្រុកនេះយឺតទៅការនៅរោងចក្រក៏បានមកព័ន្ធជាងដែរបាទព័ន្ធ
ួយបាទខ្ញុំចូលទៅបាទមានឆ្នាំទី3ហើយប្រខែឡរបៀបហើយនៅក្នុងនោះនេះមានវិញអត់ខ្លួនគឺនិយាយទៅយើងមានលើចេញតាមនេះបានបាទណាយើងមានវាហើយយើងអាចទៅពីខ្ចីជំនាញទីណាបានទីទីទៅយើងទីទៅអាមេសឡាបាទអាអាមេខ្ញុំយើងវិជ្ជាមេដែរបាទគឺប្រធានរដ្ឋាភិបាលយើងកូនអាធ្វើការទូទៅវិញបាទយើងមានមជ្ឈបាយអាចពេញឡានបានទីដូចគ្នាក៏ទៅខាងនោះអត់ទេបើតាមសង្កេតមើលទៅគឺថាក្រមថាមានត្រូវតែមានឡានជីកហ្មងស្រុកទេបាទបាទអូបើខាងអាមេរិកប្របាក់ជើង15 15ណាអាឡានក្រុងវិច្រានណាបាទមានគ្រប់អត់មានគ្រប់ទៀតខ្ញុំមុំនោះមុំនេះមានមួយមានមួយមកដល់យើងមកពីណាផ្សារវិញទៅជាទឹកភ្លើងទៅទៅអារ៉ៃទៀតហ្នឹងទៅជាទឹកភ្លើងនេះពួកនេះទៅទៅការនៅប៉ារីសណាទៅទីក្រុងភូមិភូមិទីទៀតអាគេហៅស្អីទៅភ្លើងបាទដៃទៀតហ្នឹងអូនេះគឺជាអាគឺលំនៅជុកមានពីជាពីជាពីព្រមឡើងឡើងទៅជាគឺអត់ថានេះគំលក់ទីទាំងហ្នឹងស្រុកនេះទៅស្រុកនេះអត់ថាអ្នកប្រោរកង់ជិះមិនប៉ុន្តែជិះមកអត់ចេះខែទេយើហើយ30គីឡូតាមណា10នាទីដល់បាត់ហើយខាងអាទៅលឿនបាទទៅបន្តបងអូក៏គេនិយាយទៅគេចែកតាមហ្នឹងហើយមានអូនហើយទីឡាបើទៀតបាទហើយគេមកពីពីស្អីទីទៅយើងកាត់កាត់ខែទៅយកតែខែទៀតបាទខាងតនេគីនេះឃើញអូនេះដូចទីអេតទៅការយូពីបាយមកទៅការនេះទៅជាប់អត់វាឲ្យមកប្រហែល10000ត្រង់ទីនេះក៏បានណាគោលចំណាយពីខាងខ្ញុំទៅជួយបាទគឺមានតែ4000ណាគឺដាក់ដេកបាទដេកជួយដាក់លុយដាក់ជួយបាទគេមកធ្វើការក៏បានណាគេថាពួកខ្មៅពួកព្រិចណាបាទប្រពន្ធមួយច្រើនប្រពន្ធច្រើនឯកោរិចាងងអស់ក៏ណាសម្លាញ់យ៉ាងដូចតែជួយមកមកខែមកខែនៅដេកស៊ីមានបាយតកាវិញខ្លះខូចទៅអឺរងណាស់តិចមកណាស់រងអូនេះជួយជិងដុំជិងអូជិងរងនេះអូຕ້ອງឃើញទៅនេះខ្ញុំមកប្រហែលថ្ងៃអូយក៏ដូចគ្នាដែរដូចស្អីទៀតហ្នឹងដូចទៅញ៉ាំតាប់សំបាយណាជូនដំណើរអំបត់ឡើងឡានទៅវិញត្រឡប់ទៅវិញណាបាទហើយមកថ្ងៃរបស់ទេហើយទៀតរបស់ខ្លួនទៀតណាច្រឡំមួយនេះខ្ញុំមើលនៅក្នុងទៅទីនេះនៅទូទួនគឺនេះរងរោទៀតនឹងមួយណាចេះពេលទៅហោះទៅអូមើលវល់ណាស់ណា
មិនមានអីឆ្លើយចងល់ប្រាប់ដល់អង្គភូមិក៏ត្រូវតែតាមដានខ្លួនណាយូរជាងរងហើយមានអីទៅរងថ្ងៃអង្គភូមិក៏អត់ធ្វើជាងរងទេហូបបាយតែជាងរងទៅហូបបាយណារងថ្ងៃជាងរងហូបបាយនៅផ្ទះហូបបាយនៅផ្ទះហើយទីកាលជាមួយគ្នាអង្គហៅជាងណាជាងរងណាបាទជាងរងជាមួយអ្នកយើងណាហូបបាយនៅផ្ទះទៅគាត់បាននិយាយថាបានទៅកាន់ទៀតខ្លះបាទបាទមានផ្ទះមកស្បាយទីទួយយើងហើយនៅជាមួយគ្នាណាចាមិនប៉ុណ្ណឹងអូនចឹងហ្នឹងអូនប៉ុណ្ណឹងអូនប៉ុណ្ណឹងតែមួយណាអូនរងឈ្មោះអីកូនរងចាំណាអូនយកទីកាត់មកដល់ទីកាត់ឈ្មោះណាចំរងចំរើនចឹងរងចំរើនមួយទៀតដាក់ឈ្មោះចង្រាស់ពលខ្ញុំទៅស្គាល់ទាំងអស់ណាឈ្មោះគាត់មើលស្គាល់ថ្ងៃតោះគាត់ដល់មកទៅទៅខ្ញុំមកពីជើងណាដល់ដល់គួយគួយយកទៅទៅមិនខ្លួនដល់មួយ10នាទីចាចាណាដល់ទៅនេះមែនបាទថ្ងៃនេះលោកពូបាទរ៉ូសាលីគាត់អញ្ជើញទៅភ្នំពេញវិញហ៎មុំនេះបាទបាទទេនេះណយអ៊ំឡុងសីតាផ្ញើមកដល lan យំមិញលៀងមួយមេដែរតាយំមិញទេចាប់ប្រថាងចាប់ពី5ថ្ងៃទី10ប្រហែលទេភ្លៀងរហូតដល់ថ្ងៃទី18ណាអូបាទចាំយំមិញភ្លៀងយំមិញភ្លៀងទៀតទី3យប់ទៀតទៅនៅសរានទី3យប់ទៀតមានកើតអីចាំមកជួបក្រោយដែរបរិយាកាសល្អពូខែនេះខែនេះជាស្រួលបាទជាស្រួលប៉ុន្តែគាត់ថាយ៉ាប់តែផ្លូវបន្តិចល្អិលបាទថាខែនេះទៅជាទៅយកលៀងហូតបាទទៅខ្លួនយកមិនលៀងឡើយតាអូយូអ៊ីយូអ៊ីទៀតយូអ៊ីស្មានទៀតអូជួនកាលគាត់នឹងភ្ញាក់តាំងពីម៉ោង4នៃម៉ោង3ចុះដើមនេះឯងមាននោះតើលោកពូតាអញ្ជើញអូអត់ពាក់ស្បែកជើងទៀតណាអត់ឃើញពេលស្បែកជើងតលពូអញ្ជើញអញ្ជើញឡើងឡានបាទឡើងបាទបូនេះបូអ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 ាយទូយយយបូជូអាយជុកសំណាងអូនបាទអញ្ជើញលោកពូតោះអរគុណច្រើនចាចាជួបខ្ញុំរួមស្អីទេ
ដូចអ្នកធំតើពូអញ្ចឹងចាបាទលាទាំងអស់គ្នាណាចាចាបាទខាងមុខខាងមុខតែខ្ញុំទៅតើពូបងខ្ញុំអង្គុយខាងក្រោយជាមួយកូនខ្ញុំតោះឡើងកូនអូយនឹងកូនណាគេកូនអំបុលអីមកកាលណាអូកូនអំបុលប្រុសធំហ្នឹងអានេះបងហ៎បងគេបងខ្ញុំតែឃើញទេជាលើកទី1នេះអូអញ្ចឹងកូនអំបុលចាំងហៅឡើនេះឈ្មោះចាំងអូបាយពូមកកោតទៀតហើយបាទបាទបាទធ្វើអីនឹងវិញយឺមគេចង់ប្រហែលនឹងគេផាប្រហែលដឹងប្រហែលទេពួកខ្ញុំសើដឹងដែរតែបានព្រលិះផាណាស់ដល់សុខសាយគេអត់សើទេគេអត់សើមើលតែគេផាដូចគ្នាប៉ះវិញគេគេបាទបាទហើយហើយជីផហើយហ្នឹងព្រោះនៅផ្សារដែកជុំវិញតែគាត់ធ្វើលឿនដែរតែអំបុលអញ្ចឹងបានថាបាទហើយអ្នកធ្វើនឹងប្រហែលនេះអ្នកធ្វើជាងអត់ដឹងទេពូបើជាងគាត់ចម្រោះយូរអញ្ចឹងបើចាញ់ចូលចាញ់ចូលលុចខ្លប់ខោនជន់កាលហាវអ្នកភូមិទៅប្រើធ្វើតែផ្លូវនេះមាននៅតែអញ្ចឹងណាផ្លូវនេះខែប្រាំងខ្ញុំចាក់ដីរាល់ប្រាំងណាពូដល់ពេលខែផ្សាយទេអត់មានឡានចាក់ក៏អញ្ចឹងទៅបែកថប់បែកអឺសំតលុយទុកចាក់ដីឲ្យបងប្អូនគាត់ដើរស្រួលយើងយើងចាក់ដីឬចាក់គ្រោះដែរអត់ទេចាក់ដីជួនកាចាក់ដីក្រហមពូគ្រោះក្រហមបាទប៉ុន្តែផ្លូវដីអញ្ចឹងវាមិនសល់ទេពូបាទខែភ្លៀងម្ដងម្ដងនំគ្នាជិះម៉ូតូទៅមកទៅមកគួយន្តទៅមកទៅមកឡានទៅមកទៅមកបែកវាមិនដូចផ្លូវស៊ូវាយូរបែកអញ្ចឹងពូបាទបាទនេះបើអនាគតទៅមានលុយចាក់បេតុងផ្លូវលំហើយមិនបេតុងបេតុងល្អអានេះយើងសុំរត់គេធ្វើឲ្យទៅយើងអាចសុំបានអត់ទេខាងបាទសុំយើងនេះមានកំណត់ផុនគេប្រហែលឆ្នាំគេត្រូវជុះជុលម្ដងដល់ពេលផ្លូវចេះតែមួយឆ្នាំវាខូចដល់ពេលខូចដឹងបានអីជុះជុលមានតែជុះជុលខ្លួនឯងបាទមានអ្នកភូមិរីគ្នាប៉ុន្តែអ្នកភូមិនេះមានស្អីរីអាខ្លះដាច់អង្គអាខ្លះអត់អង្គចេះនេះដីនៅកន្លែងនេះសល់ច្រើនហ្នឹងមិនលំនេះបីគេម្ចាស់គេចាស់គេគេមានម្ចាស់ណាមានម្ចាស់អស់ទៅប៉ុន្តែថាគេអត់នៅបាទខាងយើងនេះអឺមកប្រហែលគូរសាទៅនៅម្ដុំទួយអាននៅនេះហាជាងពូហាជាងបាទហាជាងគូរសាបើបោកទាំងភូមិចាស់ចូលផងវាឡើងអឺមានភូមិហោកជាងបាទហោកជាងបាទហោកជាងបាទយំមកនេះឆ្លាស់មកឆ្លាស់ដកទៅខាងស្រួល
ឱកាសឲ្យក្មេងខ្ញុំមុនគាត់អត់ចង់មកដែរឡើយលើស្រុកព្រៃស្រុកព្រៃពិបាកមើលជំងឺដល់ពេលបានមកលេងបានទៅបរោយនៅនេះស្រួលជាងហ្នឹងព្រោះខ្លួនគាត់បាទដូចថាអត់មានការអ៊ូលអាប់អត់ពិបាកឆ្លងផ្លូវឆ្លងអីខ្លាច់ឡានខ្លាច់ម៉ូតូផ្លូវបាទសុំឲ្យនៅផ្លូវមុខក៏មិនសូវមានឡានទេពួកមានតែគួយន្តពេលព្រឹកបន្តិចហើយនឹងល្ងាចឡានមានមួយមួយទេឡាន2ម៉ោងឯងមិនមានឡានកាត់មួយទេពេលខ្លះស្រួលណាស់បាទយកលក់អីបានមកដល់ហើយបាទមកពេលព្រឹកមានតែមកព្រឹកនោះពេលព្រឹកនោះក៏លក់ក្នុងភូមិបាទក៏លក់មាននំប៉័ងមានអីហ្នឹងមាននំប៉័ងមានសាច់ជ្រូកមានសាច់ត្រីមានមួនមានមុខបន្តិចមុខបន្តិចអ្នកហ្នឹងយើងទិញនំប៉័ងឯមុនបាទបើខែនេះលក់ត្រីវាមិនងាយដាច់ទេពូព្រោះខែភ្លៀងចឹងគេរោងកែប្រួយបានចឹងពូបើខែប្រាំងអាហ្នឹងរោអីបានអាហ្នឹងរៀងដាច់បន្តិចឃើញសេហាគេដាក់កែបនោះខ្ញុំទៅមើលដែរនៅឃើញយ៉ាងដូចអនហើយភាពមិនរងនេះមុខក៏ស្ដៀងគ្នាដែរខ្ញុំចែកច្រឡំគ្នាមិញគុំឃើញជាងរងមិញពីមកមកគេថាបងប្អូនអត់ជាប់ទេអត់ជាប់បងប្អូនទេអត់ផងហើយកូនស្រីណាអូយដល់ហើយហើយបុនខ្ញុំក៏ចុចចិត្តមើលដែរណាមើលបញ្ញាឃើញបញ្ញាហល់ហ្នឹងហើយឡានកូនស្រីឆ្លាតចេះស្ពះសួរពីងាយមកដល់ស្ពះមកខ្ញុំអាយសិនអា9ឆ្នាំ9ឆ្នាំហើយកូនហើយយើងឆ្លាតណានេះយើងដល់ឆ្លាតណាមានមានឆ្លាតទី2ទី2បើអង់គ្លេសជិះនឹងបិទវគ្គហើយជិះថ្ងៃទី7ថ្ងៃទី9បាទថ្ងៃ30គេគេវាកងណាហើយអីមានគ្នាគ្នានិយាយអង់គ្លេសទេមានអង់គ្លេសទៅនិយាយនៅនេះអត់មានគ្នានិយាយបងបើបានអ៊ំនៅនេះនៅមួយអ៊ំនិយាយជាមួយបាទនិយាយរាល់ថ្ងៃទៅបើឪមកបើឪក្មេកខ្ញុំគាត់មិនចេះអង់គ្លេសគាត់ចេះបារាំងគាត់ចេះបារាំងគាត់និយាយតែនិយាយមិនបារាំងជួយអង់គ្លេសគាត់ជំនាន់គាត់ជំនាន់ពួកខ្ញុំរៀនបារាំងទៅអង់គ្លេសហ្នឹងគេរៀនក្រៅទេជំនាន់ពួកខ្ញុំគេតែបារាំងឡានហ្នឹងប្រហែលជាលពេលហើយលឹកភ្លុកភ្លុកភ្លុកណាស់វាលុងរកវាបាក់វាបាក់មកដៃវាបែរជាដឹងយយ៉ាងម៉េចទៅយើងបោះវាដាក់ទីវាពិបាកចិត្តអាថងថាបាទវាលីទៅដឹងតាមសិននឹងខូចស្អីស្អីណាគេឲ្យគេឲ្យដឹងហ្នឹងខូចអាផាកណាដែលបាក់បែកឲ្យគេឲ្យឃើញទិញទៅតោក៏នៅសំរាមនឹងវលីណាណាលើណាវលីមួយចាច់ដែរពលាននេះឡានទំនើបហើយមកយីអពុនេះបើសិនទិញថ្មីកឹះកេះវាហ្មងជីស្រួលហ៎ពូដល់ពេលចេះងាកងាកទៅជីយើងវិញអរេទៅទិញទៀតអត់អីទេទូយដែរខោយកខោយទីគួយលើទៅខ្សាននេះគេស្មាខ្ញុំទៅតែអូនភៀមគាត់ទៅតើអូនភាពចាញ់លុយធ្វើម្ដងលើក្រោយអត់ដឹងទេដប់កូនដប់អីទៅរៀនហ្នឹងជិះតែត្អែងអីតែត្អែងហ្នឹងចាញ់លុយធ្វើទៅចុះមកគាត់បើរហូតខ្ញុំនៅតែផ្ទះខ្ញុំតែទៅហងខ្ញុំជួនកាខ្ញុំទៅជិះម៉ូតូ
នោះទៅតាមស្អីស្អីអាតែមួយមួយទេតាមនេះគឺបដីសដីគេអ្នកមានផ្ទះមានសបែងគេទិញទុកឲ្យកូនគេអីចឹងបាទទុកចឹងហ្នឹងបាទឃើញដីយើងឃើញអីចឹងមានអត់ម្ចាស់ណាសើម្ចាស់គេទីមួយទៅចពូមកពីបរាំងហ្នឹងមកមួយឆ្នាំបានដល់មកស្រុកខ្មែរមកយេមិនថាខ្ញុំមកស្រុកពីបរាំងមកស្រុកខ្មែរបាទមិនទេចង់និយាយថាពូមួយឆ្នាំមកបានដងប្រហែលដងបាទពេលខ្លះខ្ញុំមកម្ដងពេលខ្លះខ្ញុំមកពីរដងចឹងដែរបាទបាទប៉ុន្តែឥឡូវគឺស្បាយពូខ្ញុំចាស់ហើយឥឡូវចាស់ដែរជួយខ្ញុំទៅខ្ញុំទៅលេងអាមេរិកដែរបងប្អូនខ្ញុំនៅអាមេរិកចុះដៃលោកពូទិញគ្រប់តែកន្លែងខ្ញុំដល់ពេលចាស់ទៅអត់មានលក់ទៅវិញឯងអាឡឹងនេះគឺអត់សូវមានផ្សាយពីចុះវិញអាឡឹងទុកសិនទៅចាំឃើញវាឡើងនេះតែចាស់ចាស់គាត់នៅនោះទៅនេះគាត់មានលុយគាត់មកទិញទុកចោលចឹងទៅទិញជូនកៅគាត់ទិញឲ្យអ្នកមើលថែជូនកៅកន្លែងខ្លះឃើញអ្នកនៅខាងប្រទេសអាមេរិកគាត់ទិញដីចការជូនកៅ4 20ហាត់ហ៎បូទិញឲ្យដាំចន្ទទីចោលឲ្យគេអ្នកមើលថែឲ្យគាត់មានបានផលអីចំណាយទៅលុយបាទចន្ទទីនោះអ្នកមើលនោះបេះលក់ទៅយកលុយទៅច្រើនគ្នាតាបាទច្រើនគ្នាគេទៅឲ្យគាត់មានបានអីបែបជាដូចថាគាត់ចង់ជួយកូនខ្មែរឲ្យមានការងារធ្វើឲ្យមានមុខលបអញ្ចឹងណាបាទប៉ុន្តែគាត់ថាមហិនទិញដូចថាមហិនទិញដីឲ្យយ៉ាងតំណងមើលទៅគាត់ទិញដាក់ឈ្មោះខ្លួនគាត់អីចឹងទៅអ្នកមើលហ្នឹងបេះចន្ទទីលក់ដាំចន្ទទីលក់ឲ្យគាត់អ្នកចាញ់លុយដាំម្ចាស់ដីអ្នកចាញ់លុយដាំមកអ្នកមើលអ្នកបេះចន្ទទីលក់អញ្ចឹងបាទម្យ៉ាងទៅដល់អញ្ចឹងខ្ញុំថាយេអ្នកនឹងមានសំណាងណាអត់មានអស់លុយ100សោះចាំតែប្រមូលផលតែម្ដងបាទបាទចាអ្នកមើលហ្នឹងបានលុយច្រើនចាចូលបើម្ចាស់ចការចន្ទទីគាត់នៅប្រទេសក្រៅបាទបាទគាត់នៅប្រទេសក្រៅគាត់ទិញដីហើយដាំដំណាំដាំចន្ទទីដល់ពេលបានផលខ្ញុំកាហ្វេដល់ពេលបានផលមកមិនបានម្ចាស់ចការហើយណាបាទខ្ញុំកាហ្វេបាទអរគុណច្រើនមានបានម្ចាស់ចការហើយណាបានអាអ្នកមើលថែហ្នឹងបាទបាទមើលថែហើយបានចន្ទទីលក់សាលារៀនហ្នឹងបាទសាលារៀនអូខេបាយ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 យេតាបាទបាទសួតបួលកូនបើថ្ងៃណានោះថាសាលាគេនេះនេះធំដល់សាលានេះថ្ងៃណាដេញថាកូនកូនតើទៅនៅតែខ្មៅវិញអត់ទៅទេអត់ទៅទេឲ្យតែលឺថាទៅតែខ្មៅវិញគេស្បាយនៅនេះស្បាយនៅតែខ្មៅនៅតែក្នុងផ្ទះដល់ពេលនៅក្នុងផ្ទះដូចស្មុកស្មាញបាទចូលមានឆ្លងតាណារួចព្រោះផ្ទះអ្នកទីក្រុងគេនៅណាផ្ទះណាផ្ទះនោះអូបងមើលចេះបើថាប្រពន្ធខ្ញុំវិញមួយសិស្សនោះក៏ចិត្តចិត្តចេះចេះណាបើមកជួបជួបរត់អីទៀតហ្នឹងអូយត្រូវគ្នានោះអេមុខជួបរត់ហើយខ្ញុំប្រពន្ធខ្ញុំមកស្លៀកគ្នាដែរតាខ្ញុំឃើញមុខដូចស្លៀកគ្នាមកលោកខ້ອຍគាត់អីគាត់មកបានមក
នេះដើមឈើអីដើមកគីពូដើមកគីគីហ្នឹងបាទកគីគីនេះយូរឆ្នាំបែប700ឆ្នាំហ្នឹងមែនទេ50ឆ្នាំហ្នឹងចូល100ហ្នឹងពូដើមគីបែប100ម៉ែត្រ100ជាងទៅដើមគីនេះសិតតែក្រឹបភ្លើងដែរឬថាក៏តាំងពីជំនាន់គេបាញ់គ្នាបាទបាទនេះផ្សារគេណានោះផ្សារគេនៅឯនោះពូនោះអាកន្លែងឡានជុំជុំហ្មងបាទកន្លែងតង់កន្លែងនេះនោះត្នេះវាអីយ៉ាកន្លែងនេះមិនស្ទាន់មានមនុស្សមកអត់សោះនេះនៅពូបែឡាននេះនោះនេះបាទមានឡានលើកកតាបលើកកតាបកក់ងេកមាញ់ហើយព្រឹកធ្វើការម៉ោង6នេះល្ងាចធ្វើការនៅម៉ោង3:30នាទីសាកចំខ្សានពេលព្រឹកព្រលឹមបាទស្រុកនេះមានត្រីមានអីលក់ធម្មជាតិតែពេលព្រឹកទេបងចឹងហ្នឹងមករៀងថ្ងៃតិចចូលម៉ោង10អីឆ្លាស់ច្រេងក្នុងផ្សារនៅតែអ្នកលក់ប្រចាំនោះណាតាមលក់ក្រាស់ចូលមកដើរទៅផ្សារពូមកអត់បានដើរផ្សារលៀងសិកផ្សារទេយូរអត់ពេញក៏គេចាញ់ដែរពូប៉ុន្តែគាត់ថាវារៀងយឺតម៉ោងបន្តិចអូហើយម៉ោង8ចឹងម៉ោង7កន្លះអីចឹងណាពូបាទចពូឡើងទៅបរាំងវិញថ្ងៃណាពូខ្ញុំនេះទៅទីសុខភាពពីរូមកនេះចេញទៅថ្ងៃ30ខែ10 30ខែ10អូនៅមួយខែទៀតទេបាទចឹងមកខាងមានការទៅគប់បាទបាទទៅខាងខាងទៅអូមែននៅបិទលីយ៉កណាលីយ៉ុងហ៎មែននៅបិទលីយ៉ុងទេលីយ៉ុង600គីឡូពីប៉ារីសអូនៅប៉ារីសប៉ារីសខ្ញុំនៅប៉ារីសទេអូបាទបាទហើយទៅយ៉ុង600គីឡូបាទបាទតែ4ម៉ោងពូអាចថ្ងៃមុនគាត់មកពីលីយ៉ុងដែរអញ្ចឹងណាបាទតែគាត់មកមើលដីណាអញ្ចឹងបាទអុយគាត់មកលីយ៉ុងតិញទេតាតិញគាត់ធ្វើសមុទ្ររួចទៅវិញបាត់ហើយប៉ណ្ណឹងដឹងខែប្រហែលគាត់មកទេមិនដឹងដែរបាទគាត់មកម្នាក់ឯងមកម្នាក់ឯងដូចពូដែរចុះលោកពូអញ្ជើញអង្គុយចាំនេះសិនឯងពួកខ្ញុំទៅវិញហ្នឹងហ្នឹងបាទទៅធ្វើការពួកខ្ញុំចាំនេះបាទមកដល់បេនឡើងហើយបាទអរគុណច្រើនលោកពូសុខសប្បាយអរគុណច្រើនបាទចាំតាមផ្លូវអីកាត់អីក៏មកតិចមកខ្ញុំបាទអរគុណណាបាទអរគុណជម្រាបលាបាទបាទពួកម៉ែឯណា
បាទបាទតើសាលាចាំអ៊ូបាទបាទអ៊ំពូមិញទៅដល់កន្លែងនេះគាត់ចេញដំណើរបាយបាយពូគាត់ទៅភ្នំពេញវិញទៅផ្ទះគាត់នៅភ្នំពេញនេះមកចូលក្រាស់សាំងចាក់ប្រេងមិញអត់មានលុយណាស់មកយកចង់ភ័យអ្នកមានអ្នកមានបើកតូបយូរយូរបាទអ៊ំពូមីងការជូនលោកពូបាទរ៉ូសាលីបាទគាត់អញ្ជើញទៅទីក្រុងភ្នំពេញវិញគឺត្រូវបានបញ្ចប់ហើយវីដេអូនេះបើមានកំហុសខុសឆ្គងនៅប្រការណាមួយពេលពេចត្រង់ណាដែលមិនសមរម្យក៏សូមខន្តីណាអភ័យទោសវាសនាលោកឪពុកអ្នកម្ដាយអ៊ំពូមីងជាតាមតែងទៅតាមតាមរាល់សកម្មភាព Channel YouTube ជាបាទបន្តួយគ្រប់ក្រុមគ្រួសារហើយក៏ជូនពរពុកម៉ែបងប្អូនអ៊ំពូមីងសុខសប្បាយសុខចម្រើនរកទទួលទានមានបានជៀសផុតពីជំងឺផ្សេងផ្សេងអាយុយឺនយូរសុខភាពអរខែងច្រើនកម្លាំងមាំមួនអង្គមិញបាទទៅទីណាកន្លែងណាក៏ជួបតែសុខចម្រើនទាំងអស់ទាំងគ្នាបាទទាំងអស់គ្នាអញ្ចឹងខ្ញុំបាទបន្តសូមអរគុណនិងសូមគោរពជ្រាបលាពុកម៉ែបងប្អូនអង្គមិញខ្ញុំជួបគ្នានៅក្នុងវីដេអូក្រោយបាទអរគុណច្រើនទៀតទៀត